បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះថ្ងៃអាទិត្យដែលខ្ញុំដកស្រង់ប្រធានបទមួយដែលទាក់ទងអំពីវេយ្យាករណ៍ grammar sport គឺចំណុច as well as ដែលខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ឬក៏របៀបនៅក្នុងការប្រើប្រាស់ពាក្យថា as well as ភាសាខ្មែរយើងបកប្រែថាព្រមទាំងអូខេព្រមទាំងមានន័យថាម៉េចភាសាខ្មែរយើងបើកបុគ្គលចំហៅថាហើយអូខេមានថាហើយ and អូខេឥឡូវកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមសិក្សាបាទវាទាំងអស់គ្នាតែម្ដងអូខេនេះគឺជារូបមន្តមួយឬក៏ form ណាដែលខ្ញុំបង្កើតបាទឲ្យបងប្អូនទាំងអស់គ្នាងាយចាំបាទអំពី as well as ខ្ញុំបកប្រែថាព្រមទាំងអូខេបាទព្រមទាំងរូបមន្តរបស់វាគឺ subject plus verb plus noun adjective adverb ឬក៏ prepositional phrase ដែលទាំងអស់ហ្នឹងដែលយើងធ្លាប់បានសិក្សាកាលពីថ្ងៃម្សិលមិញកន្លងមកហើយអំពីរបៀបនៃការប្រើប្រាស់ but also but not only but also អូខេបាទដែលយើងមាន subject បូក verb បូក not only បូក noun adjective adverb prepositional phrase បូកនឹង but also ហើយនឹងបាទ noun adjective adverb prepositional phrase ហើយខ្ញុំក៏បានបញ្យល់ផងដែរអំពីស្អីគេថាបាទស្អីគេជា prepositional phrase បាទ clear នៃអយតនិបាតគឺមកពី preposition បូកជាមួយនឹង noun phrase អូខេឥឡូវកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមសិក្សាតែម្ដងអញ្ចឹងរូបមន្តនេះ subject បូក verb បូក noun ឬក៏ adjective ឬក៏ adverb ឬក៏ prepositional phrase បូកជាមួយនឹង as well as ហ្នឹងយើងបកប្រែថាព្រមទាំងអូខេអញ្ចឹងនៅក្នុងការ writing បងប្អូនទាំងអស់គ្នាកុំព្យាយាមសរសេរអ្វីដែលតតែណាមានន័យថាកុំបាទសូវសរសេរដូចជា and ដូចជាពាក្យអីផ្សេងទៀតអូខេអញ្ចឹងយើងត្រូវដឹងអំពី technique នៅក្នុងការ writing អំពី style នៃការប្រើប្រាស់វេយ្យាករណ៍ឬក៏សំណង់ប្រយោគអីផ្សេងអញ្ចឹង as well as យើងអាចប្រើបាទមានន័យថាហើយអូខេប៉ុន្តែបើយើងបកឲ្យចំទៅយើងបកប្រែថាព្រមទាំងណាអញ្ចឹងភាសាខ្មែរព្រមទាំងមានន័យថាហើយឬក៏នឹងឯងឥឡូវឧទាហរណ៍ Vathana is talented as well as beautiful មានន័យថាម៉េចមានន័យថា Vathana គឺឆ្លាត talented នេះយើងបកប្រែថាឆ្លាតបាទព្រមទាំងស្រស់ស្អាតទៀតអូខេព្រមទាំងស្រស់ស្អាតទៀតបាទ beautiful អញ្ចឹងទម្រង់នេះគឺបាទ subject គឺវឌ្ឍនាហើយកិរិយាសព្ទ verb គឺ is នឹងមិនមែនជាកិរិយាសព្ទជំនួយទេកិរិយាសព្ទ to be វាអាចប្រើបានពីររបៀបទី1គេប្រើ to be ដើម្បីបង្ហាញពីបាទជាកិរិយាសព្ទអូខេមួយទៀតគេប្រើ to be ដើម្បីប្រើវាជាបាទកិរិយាសព្ទជំនួយបង្កើតប្រយោគបដិសេធនិងបង្កើតប្រយោគសំណួរអូខេអញ្ចឹងទីហ្នឹងគេហៅវាថាជា main verb គឺជាកិរិយាសព្ទបង្គោលស្អីគេកិរិយាសព្ទបង្គោលកិរិយាសព្ទដែលមានតែមួយគត់នៅក្នុង sentence ណាបាទកិរិយាសព្ទដែលមានតែមួយគត់នៅក្នុង sentence អញ្ចឹងយើងដឹងហើយអានេះទម្រង់បាទ adjective គឺគេប្រើ adjective បាទអូខេឥឡូវចូលមួយចំណុចទៀតយើងមានទម្រង់ចេះដែរបងប្អូន subject បូកនឹង verb បូកជាមួយនឹង as well as បូកជាមួយនឹង verb ដែរឧទាហរណ៍ថា Nivat is talented អូខេ Nivat គឺជាអីគេបាទ Nivat គឺឆ្លាតព្រមទាំង handsome ទៀតបាទអញ្ចឹងយើងប្រើទម្រង់នេះយើងNivat គឺជា subject e គឺជាអី e គឺជា verb ហើយ talent នេះគឺជាអីគឺជាគុណនាមអូខេហើយ as well as ហើយមកបាន handsome អញ្ចឹង handsome គឺជាគុណនាមអញ្ចឹងគុណនាមត្រូវតែ as well as ជាមួយគុណនាមគ្នាឯងអូខេមិនអាចថាគុណនាមហើយ as well as បូកជាមួយនឹង verb អត់ត្រូវទេមានន័យថាវាមិន parallel ណាវាមិនស្របគ្នាមួយទៀតឧទាហរណ៍មួយទៀត she play the guitar as well as the violins នាងលេង
bà guitar prem tiếng lê gì cái lê nhờ bà violon bà he writes correctly as well as neatly bà rút quát thở say correctly ban trầm tới hơi sạch tiệt ok neatly nó sạch anh chăng bà correctly cái hai tha adverb as well as bốc cho mình adverb neatly có chi adverb correctly có chi adverb đài ok bà mùi tiệt she owns a car as well as a motorbike រូបនាងមានអីគេមានឡានមួយគ្រឿងព្រមទាំងមានម៉ូតូមួយគ្រឿងទៀតអូខេមានឡានផងមានម៉ូតូផងអូខេអញ្ចឹងយើងអាចប្រើ and ក៏បាន as well as ក៏បានហើយមួយទៀតយើងអាចប្រើ not only but also ក៏បានដែរមិនត្រឹមតែប៉ុន្តែថែមទាំងចំណុចហ្នឹងណាទាំងអស់ហ្នឹងគេហៅវាថាជា inclusive តែកាលពីថ្ងៃម្សិលមិញយើងបានសិក្សាមកហើយអំពីបាទ not only but also អញ្ចឹងថ្ងៃហ្នឹងខ្ញុំបន្ថែមចំណុចមួយទៀតដែលទាក់ទងពីការប្រើប្រាស់ as well as នៅក្នុងការ writing កុំឲ្យបងប្អូនទាំងអស់គ្នាទៅសេតែវេយ្យាករណ៍ឬក៏ចំណុចដដែលធ្វើឲ្យមានការសាំអូខេពេលដែលអ្នកគាត់អានអត្ថបទសំណេររបស់យើងទៅវាមិនមានការចាប់អារម្មណ៍ពេលដែលយើងទៅសេបដូរ style ទាំងវេយ្យាករណ៍ទាំង synonym ទាំងពាក្យបាទទាំងសំណង់ប្រយោគធ្វើឲ្យមានការប្លែកពេលដែលគ្រូឬក៏នរណាម្នាក់ដែលអានអត្ថបទឬក៏សំណេររបស់យើងអញ្ចឹងព្យាយាមឲ្យចំណុចទាំងអស់ហ្នឹងណាមួយទៀត she is greedy as well as dishonest មានន័យថាម៉េចរូបនាង greedy ហ្នឹងមានថាលោភលន់ព្រមទាំងអីគេមិនស្មោះត្រង់បាទអញ្ចឹងយើងអាចបដូរដាក់ and ក៏បានដែរ as well as មកពី and នឹងឯងហើយណាបាទ elephant are found in India as well as in Africa អញ្ចឹងចំណុចនេះបាទដំរីត្រូវបានគេរកឃើញនៅក្នុងប្រទេសឥណ្ឌាព្រមទាំងនៅក្នុងអាហ្វ្រិកតំបន់អាហ្វ្រិកអញ្ចឹងគឺ subject បូកនឹង verb បូកជាមួយនឹង prepositional phrase in India ហ្នឹងគេហៅថា prepositional phrase មកពី preposition in បូកជាមួយនឹង India ដែលគេហៅថា noun phrase noun phrase noun តែឯងក៏គេហៅថា noun phrase noun បូកជាមួយនឹង article អីផ្សេងទៀតក៏គេហៅថា noun phrase ដែរអូខេហើយ in Africa ក៏ជា prepositional phrase trees give us fruit as well as shade មានថាដើមឈើផ្ដល់បាទផ្ដល់គេផ្ដល់ផ្លែឈើដល់ពួកយើងព្រមទាំងផ្ដល់ម្លប់ដល់ពួកយើងផងដែរអញ្ចឹងចំណុចនេះដើមឈើជា subject give គឺជាកិរិយាសព្ទបាទបាទ fruit តាមពិតអាពាក្យ fruit នេះទេដែលជាកម្មបទណាឬក៏ហៅថា noun ណាបាទ fruit គឺជា noun ហើយអានេះគឺជា noun ដែរអញ្ចឹង noun as well as noun ដូចគ្នាអញ្ចឹងចំណុចពាក់ព័ន្ធទៅនឹងការប្រើប្រាស់ as well as យើងដឹងហើយខ្ញុំរំលឹកឡើងវិញទី1 subject បូក verb ទី2អូខេ subject បូក verb បូក noun ឬក៏ adjective ឬក៏ adverb ឬក៏ prepositional phrase ហើយមកបានបូកជាមួយ as well as បាទបូក noun ឬក៏ adjective ឬក៏ adverb ឬក៏ prepositional phrase អញ្ចឹងបងប្អូនទាំងអស់គ្នាកត់ចូលទៅក្នុងសៀវភៅដៃបងប្អូនទៅបាទនៅក្នុងថ្ងៃហ្នឹងហើយបាទថ្ងៃស្អែកថ្ងៃច័ន្ទយើងនឹងចាប់ផ្ដើមបកប្រែកាសែតបាទទៀតហើយថ្ងៃសៅរ៍អាទិត្យគឺយើងរៀនចំណុចវេយ្យាករណ៍បាទអូខេដូចជាអស់ហើយណាអញ្ចឹងបងប្អូនគិតថាវីដេអូនឹងមានប្រយោជន៍ជួយ share ទៅកាន់បងប្អូនដទៃទៀតនៅក្នុងប្រទេសកម្ពុជាយើងដើម្បីឲ្យគាត់បានទទួលចំណេះដឹងថ្មីបន្ថែមទៀតអំពីការរៀនភាសាអង់គ្លេសអូខេជំរាបលាបាយ